ហឹមពិបាកចិត្តដល់ហើយចូលឆ្នាំចិនហើយអត់មានអីគេទៅយ៉ាងអូយមកលសៅពិបាកអីគេខ្ញុំក៏ត្រូវទៅយកអង្គប៉ៅនៅបងយ៉ាដាដែរទៅមួយខ្ញុំទៅហ៎ខ្ញុំអត់ហ៊ានទៅមួយមួយឯងទេមិនចាំទៅដួលម៉ូតូលើកមុនហ្នឹងអូយម៉ូតូមែនព្រោះម៉ូតូមិនបាច់និយាយទេមកមកនេះដួលម៉ូតូ3ថ្ងៃមុនត្រូវអត់ចា3ថ្ងៃមុនរួចស្ងំបងមលុះឡានបានមួយឯតោះជិះឡានទៅហ្មងនេះ អូឡាននេះគេនឹងហ្មងស្អាតមែន ណាទៅសិនយ៉ាងទៅប្រយ័ត្នម៉ាក់ដាអត់ឲ្យអង្គប៉ៅហ្នឹងខកម៉ោងខកពេលលើ ចូលសិនទៅ តែចុះឃើញអត់ឡានគេឡើងទៅចាក់ទៅភ័យអីរឿងជិះម៉ូតូគឺជិះឡានណាចង់តែជន់ក៏ទៅមុខបានដែរ កាល សិក្សា3ថ្ងៃខំចិត្តជិះម៉ូតូដួល អូ សិក្សា3ថ្ងៃជិះហ្មងឥឡូវយើងទៅលឿនៗហ្មងម៉ាក់ដាពងចាំអង្គប៉ៅយើង មើលកាមេរ៉ាអីទៅលើមែនបង កាមេរ៉ា540ឃើញអត់មើលដល់បាត់ឡានណាឃើញអត់ច្បាស់នឹង ចុះ ចាំ នេះសាក់ថ្មបានអត់ សក់ថ្មបានទៀតណាអត់ភ័យរឿងអត់ថ្មទេ វ៉ាវចុះតម្លៃមិនដែរបង ហឹមតម្លៃតែ15800ហ្នឹងបងសិក្សា3ថ្ងៃដកឡានមកជិះសិនចាំតែផ្លាកលេខហ្នឹង អូបើចង់ឲ្យបើចង់សិក្សាដែរធ្វើមិនទៅហ្មង ចាំទៅម្ដងឥឡូវយើងទៅយកអង្គប៉ៅសិនតោះ វ៉ាវអាកាអាសឹងជឿឡានអីគេមកពីទំនើបម៉ែអូយមកយកអង្គប៉ៅពីអាចារ្យមែនជិះសិតតាឡានមកយកមក អាចេះ model ថ្មី2026 Bingo S Bingo S តម្លៃតែ15800ទេសិក្សា3ថ្ងៃលួចដកឡានទៅមកជិះយ៉ាងប៉ៅខ្លាចខ្ញុំមកយកអង្គប៉ៅអត់តាន់ស្អាតហ៎តែសំខាន់ឡានស្អាតណាស់ប៉ុន្តែអង្គប៉ៅនៅតែយក បាច់ភ័យទេរឿងអង្គប៉ៅកុំតាចែឲ្យទេសំខាន់នាំអាចារ្យទៅមើលឡាននៅក្រុមហ៊ុនសិន OK Woke up late, missed the morning glaze. អាចេះឃើញអត់នេះមកដល់ណាក្រុមហ៊ុន Rolling ណាផ្លូវ 6A យើងណាអូយក្រុមហ៊ុនធំមែនអាចេះក្រុមហ៊ុនគេធំប៉ុណ្ណាណីណាក្រុមហ៊ុនគេផ្ដាច់មុខពីប្រទេសចិនតហ្មងស្រួលស្រួលបង បងចង់បានមក សួស្តីបងបងត្រូវការ model អីដែរបង ហ្នឹងហើយអូនបងចង់បានអា model នេះដោះដូចបងប្អូនស្រីបងហ្នឹងណាអានេះ model ហ្នឹងឈ្មោះអីគេអូន ចាបងសម្រាប់ model នេះគឺ model ឈ្មោះ Bingo S ឆ្នាំ2026បង ឥឡូវបងឆ្លាញ់ model មួយនេះអញ្ចឹងបងយក model Bingo S ហ្នឹងណាឥឡូវរៀបចំឯកសារឲ្យបងឥឡូវហ្នឹងណា OK តោះ